លោកគ្រូហុងដាចាប់អារម្មណ៍ដឹកនាំក្រុមជម្រើសជាតិថៃនិងប្រទេសណាមួយដែលមានគោលដៅលេងនៅក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោកឆ្នាំ2025បងប្អូនជាទីគោរពរាប់អានបើយោងទៅតាមសារបង្ហោះរបស់លោកគ្រូហុងដាក្រោយពេលដែលលោកបានបញ្ចប់បេសកកម្មនិងក៏ដូចជាបញ្ចប់អនាត់ 5 ឆ្នាំនៅក្នុងព្រឹត្តិការណ៍កម្ពុជានៅក្នុងការបង្ហាត់បង្ហាញនិងបង្វឹកប្រជាជនកម្ពុជានិងក៏ដូចជាកីឡាករកម្ពុជាអត់មានសមត្ថភាពនោះឥ
ដែលមានសមត្ថភាពដើម្បីទៅប្រកួតដណ្ដើមពានរង្វាន់លំដាប់ថ្នាក់អូឡាំពិកនិងជាពិសេសនោះដើម្បីឈានទៅដល់និការណីនេះគឺលោកគ្រូហុងដែបានសម្លឹងឃើញនៅក្នុងប្រទេសថៃនៅពេលបច្ចុប្បន្នដែលអាច ឈានទៅដល់និការដណ្ដើមនៅពេលរង្វាន់ World Cup ឆ្នាំ2026យ៉ាងណាក៏ដោយសូមជម្រាបផងដែរថាលោកគ្រូហុងដាគឺជាគ្រូបង្វឹករបស់កីឡាបាល់ទាត់ជម្រើសជាតិកម្ពុជាអរិយាពេល5ឆ្នាំដែលលោកបានខិតខំទាំងកម្លាំងកាយចិត្តរហូតមកទល់នៅក្នុងថ្ងៃនេះគឺនៅក្នុងថ្ងៃទី11នៅក្នុងការរៀបចំព្រឹត្តិការណ៍ស៊ីហ្គេមស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងនោះផងដែរស្របពេលដែលកីឡាករបាល់ទាត់កម្ពុជាបានប្រឹងប្រែង
ដែលបានជួបគ្នាជាមួយនឹងពាក្យបណ្ដាំចុងក្រោយចំនួនជាច្រើនចំណុចដើម្បីឲ្យប្រជាជនកម្ពុជាចាំទុកដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ លោកគ្រូគីសុគីហុងដានៅក្នុងថ្ងៃសៅរ៍ទី13ខែឧសភាឆ្នាំ2026នេះលោកបានលើកបង្ហោះសារយ៉ាងគួរឲ្យចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គមរបស់គាត់ដែលលោកចង់ដឹកនាំក្រុមជំនឿជាតិថៃនិងក៏ដូចជាជំនឿជាតិប្រទេសណាមួយដែលមានគោលដៅនិងមានបំណងចង់លេងនៅក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោកប្រចាំឆ្នាំ2026លោកបានសរសេរបង្ហោះថានៅក្នុងនាមជាគ្រូបង្វឹកខ្ញុំចាប់អារម្មណ៍ទៅលើប្រទេស អូម៉ងនិងក៏ដូចជានូវេសឡង់អារ៉ាប់រួមថៃនិងប្រទេសកាណាដាមួយទៀតដែលចង់លេងវើលដ៍ខាប់2026សូមជម្រាបផងដែរថាលោកគ្រូហុងដាគឺលោកគ្រូគីសុគីហុងដាទើបតែលាលែងពីតំណែងគ្រូបង្វឹកនៃក្រុមជម្រើសជាតិកម្ពុជាយូ 22 នឹងបន្តពីបានដឹកនាំក្រុមជម្រើសជាតិកម្ពុជាចាញ់ក្រុមជម្រើសជាតិឥណ្ឌូនេស៊ីនៅក្នុងលទ្ធផលមួយទល់នឹង2នៃវគ្គជម្រុះជុំទី1នៃព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ឆ្នាំ2028ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលោកគ្រូហុងដាលោកក៏បានទទួលការងារជាគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជាចាប់តាំងតែពីខែសីហាឆ្នាំ2018នៅពេលដែលគាត់នឹងគឺកំពុងតែលេងបាល់ទាត់អាជីព នៅឡើយហើយបានបន្តដឹកនាំក្រុមជម្រើសជាតិកម្ពុជានិងបានយ៉ាងល្អប្រសើររហូតមកទល់នឹងពេលបច្ចុប្បន្ននេះដើម្បីប្រកួតជាមួយនឹងបណ្ដាប្រទេសជាច្រើនរហូតទទួលបាននៅលទ្ធផលល្អនិងភាពជោគជ័យនៅក្នុងការប្រកួតជាបន្តបន្ទាប់រហូតមកទល់នឹងពេលបច្ចុប្បន្នលោកគ្រូហុងដាលោកក៏មានគោលដៅដឹកនាំក្រុមជម្រើសជាតិរបស់បណ្ដាប្រទេសជាច្រើនដើម្បីឈានទៅដល់នៃការដណ្ដើមពានរង្វាន់ World Cup នៅក្នុងពេលខាងមុខផងដែរ ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like